អាញាធរជាតិព្រះវិហារលើកចម្លាក់តោមួយចេញពីក្នុងរណ្ដៅកំណាយស្រាវជ្រាវនៅខាងត្បូងខ្លោងទ្វារគោបុរៈទី4ប្រាសាទព្រះវិហារមន្ត្រីជំនាញអាជ្ញាធរជាតិព្រះវិហារជាមួយអង្គភាពនគរបាលការពារបេតិកភណ្ឌប្រចាំប្រាសាទព្រះវិហារនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2025បានលើកចម្លាក់តោរកឃើញក្នុងរណ្ដៅកំណាយស្រាវជ្រាវរចនាសម្ព័ន្ធគ្រឹះគូបុរៈទី4ដែលអនុវត្តដោយនាយកដ្ឋានអភិរក្សនិងបុរាណវិទ្យានៃអាជ្ញាធរជាតិព្រះវិហារកាលពីខែមីនាឆ្នាំ2025ចម្លាក់តោដែលបានរកឃើញនេះបានរលំកប់នៅក្នុងដីជម្រៅប្រមាណ1ម៉ែត្រអស់រយៈពេលជាច្រើនឆ្នាំមកហើយចម្លាក់តោដែលលើកចេញពីរណ្ដៅកំណាយនឹងត្រូវសម្អាតអភិរក្សនិងជួសជុលកន្លែងបាក់ព្រមទាំងសិក្សាស្រាវជ្រាវបន្ថែមទៀតក្រោយការសម្អាតនិងជួសជុលរួចចម្លាក់តោនេះនឹងដាក់នៅទីតាំងដើមត្រង់ខឿនជណ្ដើរខាងត្បូងគូបុរៈទី4ប្រាសាទព្រះវិហារ